ទំនៀមទម្លាប់ចម្លែកចម្លែកទាំង10នៅជុំវិញពិភពលោកមានការប្រពៃធីបុណ្យសុទ្ធឆ្ងាញ់រហូតដល់មានកម្មវិធីអាហារប៊ូហ្វេសម្រាប់សត្វស្វាទៀតផងដែលត្រូវបានគេចាត់ទុកថាជាប្រពៃណីចម្លែកចម្លែកដែលបានកើតឡើងនៅជុំវិញពិភពលោកមិនត្រឹមតែប៉ុណ្ណោះពិភពលោកយើងមានប្រជាជនដែលមានប្រពៃណីទំនៀមទម្លាប់ប្លែកៗជាច្រើនស្ទើរតែមិនជឿថាអាចកើតមានទៅរួចដូច្នេះពេលនេះសូមអញ្ជើញលោកអ្នកទៅទស្សនាអំពីការអនុវត្តវប្បធម៌ដ៏ចម្លែកបំផុតទាំង10មកពីជុំវិញពិភពលោកហើយវិនិច្ឆ័យទៅមើលថាតើវាពិតជាប្លែកយ៉ាងណាដែរទី1ឡាតូម៉ាទីណានៅប្រទេសអេស្ប៉ាញខ្ញុំបាទសូមមិនទាន់បកស្រាយអំពីប្រវត្តិនៃការកកើតនៃពិធីបុណ្យដ៏ចម្លែកនេះទេតែនឹងលើកយកមកជម្រាបជូនលម្អិតនៅពេលក្រោយឡាតូម៉ាទីណាគឺជាពិធីបុណ្យមួយដែលត្រូវបានប្រារព្ធឡើងនៅវ៉ាឡេនស៊ៀននៃទីក្រុងបូណុលនៅភូមិខាងកើតប្រទេសអេស្ប៉ាញចម្ងាយ30គីឡូម៉ែត្រពីសមុទ្រមេឌីទែរ៉ាណេដែលអ្នកចូលរួមបាននាំគ្នាបោះផ្លែពេញប៉ោះដាក់គ្នាយ៉ាងសប្បាយរីករាយមើលទៅហាក់ដូចជាការប្រយុទ្ធជោគឈ្នះចាញ់ក្នុងគោលបំណងកំសាន្តចាប់តាំងពីឆ្នាំ1945មកវាត្រូវបានគេប្រារព្ធឡើងនៅរៀងរាល់ថ្ងៃពុធនៅចុងខែសីហាជារៀងរាល់ឆ្នាំដែលជាល្បែងកំសាន្តដ៏ចម្លែកមួយនៅក្នុងពិធីបុណ្យមួយសប្តាហ៍នៅទីក្រុងបូណុលព្រឹត្តិការណ៍នេះត្រូវបានលុបចោលនៅឆ្នាំ2020និងឆ្នាំ2021ដោយសារតែការរីករាលដាលនៃជំងឺ COVID-19 ទី2ការវាយបំបែកផ្លែដូងនៅលើលលាក្បាលមនុស្សការបំបែកផ្លែដូងនៅលើក្បាលមនុស្សគឺជាពិធីមួយដែលមានតាំងពីយូរយារណាស់មកហើយនៅផ្នែកខាងត្បូងនៃប្រទេសឥណ្ឌាអបិយជំនឿជ្រុលនិយមរបស់ពួកគេបានបណ្ដាលឲ្យរឿងនេះក្លាយជារឿងដ៏គ្រោះថ្នាក់មួយទោះបីជាមានការប្រមានក៏ដោយពួកគេនៅតែបន្តធ្វើសកម្មភាពបែបនេះដែលមានតាំងពីសម័យអាណានិគមមកម្ល៉េះអ្នកកាន់សាសនាហិណ្ឌូបានប្រមូលផ្ដុំគ្នានៅខាងក្នុងព្រះវិហារហើយបូជាចាននិងកំទេចដូងមួយនៅលើក្បាលរបស់ពួកគេម្នាក់ៗពីមួយទៅមួយជាសញ្ញាដល់ព្រះដែលពួកគេសុំឲ្យមានសុខភាពល្អនិងជោគជ័យបន្ទាប់ពីការធ្វើបែបនេះរួចហើយពួកគេជឿថាគ្រោះចង្រៃផ្សេងៗនឹងចេញឆ្ងាយពីជីវិតរបស់ពួកគេទី3ពិធីបុណ្យសុទ្ធឆ្ងាញ់នៅសេនីកានៃទីក្រុងបូស្នាចក្រភពអង់គ្លេសជាប្រពៃណីដ៏ចម្លែកមួយរៀងរាល់ឆ្នាំប្រជាជននៅសេនីកាបានប្រមូលផ្ដុំគ្នានៅច្រាំងទន្លេបូស្នានៅថ្ងៃដំបូងនៃរដូវផ្ការីកដើម្បីជៀនពងមាន់រាប់ពាន់គ្រាប់ហើយញ៉ាំជុំគ្នាពួកគេចាប់ផ្ដើមថ្ងៃថ្មីជាមួយអាហារពេលព្រឹកដ៏ធំអស្ចារ្យនៃសុទ្ធដែលចម្អិននៅក្នុងខ្ទះដ៏ធំមួយនៅក្នុងឧទ្យានទីក្រុងក្បែរទន្លេបន្ទាប់មកពួកគេចំណាយពេលនៅសល់នៃពិធីនេះដើម្បីជប់លៀងអាំងសាច់និងលោតចូលទន្លេយ៉ាងសប្បាយរីករាយនេះជាប្រពៃណីដែលគេហៅថា Festival of Scrabble Age ដែលមានអាយុកាលយ៉ាងតិចមួយសតវត្សមកហើយប៉ុន្តែទោះបីជាគ្មាននរណាដឹងច្បាស់ពីដើមកំណើតរបស់វាក៏ដោយអ្នកស្រុកសេនីកាសប្បាយចិត្តនឹងធ្វើពិធីនេះជារៀងរាល់ឆ្នាំមិនថាមានភ្លៀងធ្លាក់ឬក៏ធ្លាក់ព្រិលទេពួកគេបានរៀបចំពិធីបុណ្យពងមាន់នៅថ្ងៃដំបូងនៃរដូវផ្ការីកគឺនៅថ្ងៃទី21ខែមីនាជារៀងរាល់ឆ្នាំតែម្ដងតាមពិតពួកគេមានមោទនភាពខ្លាំងណាស់ចំពោះប្រពៃណីមួយនេះហើយពួកគេចង់ស្នើដាក់បញ្ចូលពិធីបុណ្យនេះទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកអរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO ថែមទៀតផងទី4ការបាញ់ស៊ីណាមុនទៅលើមនុស្សវ័យ25ឆ្នាំនៅដាណឺម៉ាកស៊ីណាមុនគឺជាកំទេចមាត់ម្យ៉ាងដែលមានក្លិនមិនល្អនៅប្រទេសដាណឺម៉ាកប្រសិនបើអ្នកមានអាយុ25ឆ្នាំហើយអ្នកមិនទាន់រៀបការមិនត្រឹមតែប្រឈមមុខនឹងការចំអកនោះទេប៉ុន្តែអ្នកក៏ត្រូវស៊ូទ្រាំចំពោះរឿងចម្លែកមួយនោះគឺមិត្តភ័ក្តិឬក៏ក្រុមគ្រួសាររបស់អ្នកនឹងចាប់អ្នកចងនឹងដើមឈើចងនឹងបង្គោលភ្លើងឬក៏កៅអីឬអាចថាចងជាប់នឹងអ្វីម្យ៉ាងបន្ទាប់មកពួកគេនឹងយកទឹកទៅស្រោចពេញខ្លួនអ្នកពេលខ្លះពួកគេក៏អាចនឹងយកពងមាន់មកគប់លើខ្លួនរបស់អ្នកផងដែររួចហើយពួកគេក៏យកម្សៅស៊ីណាមុនទៅបាញ់ស្រោចពាសពេញរាងកាយរបស់អ្នកតែម្ដងវាមិនមែនជាទម្រង់នៃការដាក់ទណ្ឌកម្មនោះទេប៉ុន្តែគ្រាន់តែជាការចំអកឡកលើយឬអាចថាជាការកំសាន្តចំអែចំអន់តែវាជាប្រពៃណីដែលមានតាំងពីរាប់រយឆ្នាំមកហើយជាក់ស្ដែងប្រពៃណីនេះមានតាំងពីសតវត្សរ៍ទី16នៅពេលដែលអ្នកលក់គ្រឿងទេសជនជាតិដាណឺម៉ាកបានលះបង់ពេលវេលាយ៉ាងច្រើនដើម្បីធ្វើពាណិជ្ជកម្មរហូតពួកគេមិនខ្វល់ថានឹងមានគូស្រករទោះបីជាពួកគេដល់ពេលរៀបការក៏ដោយចាប់តាំងពីពេលនោះមកមនុស្សវ័យក្មេងដែលមិនទាន់បានរៀបការត្រូវបានគេចំអកជាមួយនឹងក្លិនស៊ីណាមុនជាមធ្យោបាយរំលឹកពួកគេថាពួកគេគួរតែស្វែងរកដៃគូជីវិតក្នុងពេលឆាប់ៗនេះទី5ពិធីបុណ្យប៊ូហ្វេស្វានៅប្រទេសថៃ
នៅថ្ងៃអាទិត្យចុងខែវិច្ឆិកាមានរឿងដ៏ចម្លែកមួយបានកើតឡើងនៅក្នុងប្រាសាទប្រាប្រាងសាំងយុទ្ធនៅក្នុងខេត្តលុបបុរីប្រទេសថៃពិធីជប់លៀងដ៏ធំមួយត្រូវបានរៀបចំឡើងដែលមានអាហារជាច្រើនមុខប៉ុន្តែមិនមែនសម្រាប់មនុស្សពិសានោះទេពិធីនេះត្រូវបានធ្វើឡើងដើម្បីជាកិត្តិយសដល់សត្វស្វារាប់ពាន់ក្បាលនៅទីក្រុងលុបបុរីដែលគេជឿថានឹងនាំមកនូវសំណាងល្អដល់តំបន់និងអ្នកស្រុកនៅលុបបុរី ដូច្នេះសត្វស្វារាប់ពាន់ក្បាលនោះគឺជាភ្ញៀវកិត្តិយសយ៉ាងពិសេសនៅក្នុងពិធីជប់លៀងនេះក្នុងពិធីបុណ្យនេះដែររួមមានការសម្ដែងដោយអ្នករបាំក្នុងឈុតសត្វស្វានិងមានការរៀបចំដាក់តាំងផ្លែឈើនិងបន្លែជាច្រើនមុខដើម្បីឲ្យសត្វស្វាលោតឡើងឆក់យកបន្លែផ្លែឈើទាំងនោះបានតាមចិត្តចង់ ទី 6 ពលទេរ៉ាប៊ីននៅប្រទេសអាឡឺម៉ង់ពលទេរ៉ាប៊ីនមានន័យថាផ្កាឈូកមង្គលការ វាគឺជាប្រពៃណីដ៏ពិសេសពិសាលមួយនៅក្នុងប្រទេសអាឡឺម៉ង់ដែលជាទូទៅត្រូវបានរៀបចំឡើងមួយថ្ងៃមុនពេលដែលកូនក្រមុំនិងកូនកំលោះត្រូវរៀបការវាគឺជាពិធីជប់លៀងដ៏ធំមួយដែលមិត្តភក្តិនិងក្រុមគ្រួសារជួបជុំគ្នានៅមុខផ្ទះហើយវាកំទេចរបស់របរនៅលើឥដ្ឋដូចជាចានឆ្នាំងកែវផើងផ្កាក្បឿងនិងអ្វីផ្សេងទៀតដែលយើងអាចកំទេចបានដែលអាចបង្កជាសំឡេងលាន់ឮធ្វើបែបនេះគឺដើម្បីនាំមកនូវសំណាងល្អករណីលើកលែងមានតែម
កូនក្រមុំនិងកូនកំឡោះត្រូវធ្វើការរួមគ្នាគឺការសម្អាតកំទេចកំពីអំបែងកៅចានដែលបានបោកកំទេចទាំងនោះដែលនេះជាតំណាងឲ្យការរៀបចំសម្រាប់នាពេលអនាគតរបស់ពួកគេទាំងពីរទី7ការជ្រមុជមុខចូលទៅក្នុងនំខេកនៅប្រទេសមិចស៊ីកូប្រហែលជាប្រពៃណីល្អបំផុតមួយនៅក្នុងពិធីខួបកំណើតរបស់ប្រទេសមិចស៊ីកូគឺឡាម៉ូដាដាក្មេងស្រីឬក៏ក្មេងប្រុសដែលជាម្ចាស់ខួបកំណើតត្រូវចងដៃរបស់ពួកគេទៅក្រោយខ្នងបន្ទាប់មកក្មេងនោះត្រូវដើរសំដៅទៅកាន់នំខួបកំណើតរបស់ពួកគេពេលដែលពួកគេដើរចូលទៅដល់ទីតាំងនៃនំខេកក្មេងនោះត្រូវយកមុខរបស់គេទៅជ្រមុជចូលទៅក្នុងនំខេកឬគេអាចត្រូវបានអ្នកចូលរួមក្នុងពិធីនោះរុញក្បាលគេជ្រមុជចូលទៅក្នុងនំខេកតែម្ដងហើយភ្ញៀវទាំងអស់ក៏នាំគ្នាស្រែកថាម៉ូរីដាម៉ូរីដាម៉ូរីដាជាពាក្យអេស្ប៉ាញមានន័យថាខាំការធ្វើបែបនេះគឺចង់បញ្ជាក់ថានំខួបកំណើតរបស់មិចស៊ីកូគឺមានរសជាតិឈ្ងុយឆ្ងាញ់ខ្លាំងណាស់ទី8សមរភូមិផ្លែក្រូចនៅប្រទេសអ៊ីតាលីពិព័រណ៍អ៊ីវៀគឺជាពិធីបុណ្យមួយនៅក្នុងទីក្រុងអ៊ីវៀភាគខាងជើងប្រទេសអ៊ីតាលីដែលរួមបញ្ចូលទាំងប្រពៃណីនៃការបោះផ្លែក្រូចរវាងក្រុមដែលបានរៀបចំដែលត្រូវបានគេស្គាល់ថាជាសមរភូមិផ្លែក្រូចវាគឺជាការប្រយុទ្ធអាហារដ៏ធំបំផុតនៅក្នុងប្រទេសអ៊ីតាលីអ្នកស្រុកត្រូវបានចែកចេញជា9ក្រុមផ្សេងគ្នាហើយស្លៀកពាក់ឯកសណ្ឋានប្រយុទ្ធបន្ទាប់មកពួកគេបានយកផ្លែក្រូចគប់ដាក់គ្នាដើម្បីយកឈ្នះចាញ់លើក្រុមរៀងៗខ្លួនដើមកំណើតនៃល្បែងនេះសូមមិនទាន់បកស្រាយទេសូមរង់ចាំទស្សនានៅពេលក្រោយទី9ការកាត់ម្រាមដៃរបស់កុលសម្ព័ន្ធដានីនៅប្រទេសឥណ្ឌូនេស៊ីមនុស្សគ្រប់គ្នាតែងតែកើតក្តីសោកសៅបន្ទាប់ពីការបាត់បង់មនុស្សជាទីស្រឡាញ់ជាស្ដេចស្ត្រីនៃកុលសម្ព័ន្ធដានីនៅប្រទេសឥណ្ឌូនេស៊ីមានវិធីដ៏គ្រោះថ្នាក់បំផុតមួយដើម្បីដោះស្រាយទុក្ខព្រួយរបស់ពួកគេនៅពេលដែលពួកគេបាត់បង់មនុស្សជាទីស្រឡាញ់ម្រាមដៃរបស់ស្ត្រីនៃកុលសម្ព័ន្ធដានីនឹងត្រូវបានកាត់ផ្ដាច់ម្រាមដៃរបស់ពួកគេនឹងត្រូវចងរឹតយ៉ាងតឹងរហូតដល់វាស្ពឹកហើយបន្ទាប់មកសមាជិកគ្រួសារម្នាក់អាចមានដូចជាបងប្អូនឬក៏ឪពុកម្ដាយនឹងកាត់ម្រាមដៃផ្នែកខាងលើនោះចោលតែម្ដងបន្ទាប់មកមុខរបួសត្រូវបានដុតដើម្បីបញ្ឈប់ការហូរឈាមនិងការពារការឆ្លងមេរោគដំណើរការនេះត្រូវបានអនុវត្តដើម្បីជានិមិត្តរូបនៃការឈឺចាប់បន្ទាប់ពីការបាត់បង់មនុស្សជាទីស្រឡាញ់និងដើម្បីរក្សាវិញ្ញាណរបស់អ្នកស្លាប់ទី10ការបោះទីរុកពីទីខ្ពស់នៅប្រទេសឥណ្ឌាពិធីបាចទីរុកត្រូវបានអនុវត្តអស់រយៈពេលជាង700ឆ្នាំមកហើយវាបានចាប់ផ្ដើមក្នុងកំឡុងពេលដែលអត្រាមរណភាពរបស់ទីរុកកើនឡើងខ្ពស់ហើយការខ្វះភាពជឿនលឿនផ្នែកវិទ្យាសាស្ត្រពិធីនេះជាដំណោះស្រាយដែលខ្វះការយល់ដឹងអំពីការព្យាបាលសម្រាប់កុមារដែលឈឺនិងស្លាប់ដោយប្រជាជនក្នុងតំបន់មានជំនឿលើព្រះដ៏មានមហិទ្ធិឫទ្ធិនិងបូជាចារ្យឪពុកម្ដាយរបស់ទីរុកដែលឈឺត្រូវបានបូជាចារ្យណែនាំឲ្យសាងសង់ទីសក្ការៈបូជាឬអាចឡើងទៅលើវិហារអ៊ីស្លាមហើយបោះទីរុកដែលឈឺរបស់ពួកគេចេញពីលើដំបូលខ្ពស់ប្រសិនបើពួកគេពិតជាជឿនិងទុកចិត្តលើព្រះដ៏មានឫទ្ធិនោះសន្លឹកម្ចាំងដែលមានរាងដូចជាអង្រឹងនឹងលេចឡើងនៅពាក់កណ្ដាលអាកាសដើម្បីទ្រទីរុកនោះឲ្យមានសុវត្ថិភាពវាជាពិធីសាសនាឥណ្ឌាដែលអនុវត្តនៅផ្នែកខ្លះនៃប្រទេសឥណ្ឌាដែលទីរុកអាយុក្រោម2ឆ្នាំត្រូវបានបូជាចារ្យ
បង្គាប់ឲ្យឪពុកម្ដាយទម្លាក់ទីរុករបស់ពួកគេពីទីសក្ការៈបូជាឬក៏ទម្លាក់ពីវិហារអ៊ីស្លាមក្នុងកម្ពស់ពី30ទៅ50ហ្វីតពិធីនេះត្រូវបានប្រារព្ធឡើងនៅសប្តាហ៍ដំបូងនៃខែធ្នូវាត្រូវបានអនុវត្តដោយហិណ្ឌូនិងមូស្លីមនៅតំបន់ជនបទនៃរដ្ឋមហារាស្ត្រានិងរដ្ឋកាណាតកាប្រទេសឥណ្ឌាជារៀងរាល់ឆ្នាំមានមនុស្ស200គ្រួសារចូលរួមហើយទីរុកជាង200នាក់ត្រូវបានទម្លាក់ពីទីខ្ពស់មិនមានសេចក្តីរាយការណ៍អំពីមរណភាពឬក៏របួសរបស់ទីរុកនៅក្នុងពិធីនេះទេទាំងនេះគឺជាប្រពៃណីចម្លែកបំផុតប៉ុន្តែទោះបីជាពួកគេមើលទៅដូចជាមិនសមហេតុផលក៏ដោយក៏ពួកគេនៅតែជឿជាក់ថាពួកគេមានហេតុផលល្អសម្រាប់សកម្មភាពរបស់ពួកគេដដែល